សង្ឈនជាទីមេត្រីទីបំផុតក្រុមហ៊ុន Google អាមេរិក Google បានចេញមកពន្យល់អំពីហេតុផលក្រោយពីលុបចោលកម្មវិធី App ប្រឆាំងជនដែលត្រូវបានបង្កើតឡើងដោយក្រុមហ៊ុនឥណ្ឌាចេញពី Play Store បន្ទាប់ពីមានភាពចម្រូងចម្រាសអរិយភាពជាច្រើនថ្ងៃមកនេះបន្ទាប់ពីមានភាពចម្រូងចម្រាសអាចជាច្រើនថ្ងៃមកនេះនៅទីបំផុតក្រុមហ៊ុន Google អាមេរិក Google បានចេញសេចក្តីថ្លែងការណ៍មួយដោយពន្យល់ពីហេតុផលនៅពីក្រោយការលុបចោលកម្មវិធី Remu China App ចេញពី Google Play Store របស់ខ្លួននេះតាមការចែងផ្សាយដោយគេហាក់ទំពល Republic World និងសប្តាហ៍នេះនៅរសៀលថ្ងៃសុក្រទី5ខែមិថុនាឆ្នាំ2020កម្មវិធីរីមួយ China App ត្រូវបានបង្កើតឡើងដោយក្រុមហ៊ុន Wantix App Lab មានមូលដ្ឋាននៅក្នុងទីក្រុងចៃភួរភ្នាក់ខាងលិចប្រទេសឥណ្ឌានិងមានគោបំណ្ណងអនុញ្ញាតឲ្យអ្នកប្រើប្រាស់លុប App ណាដែលមានប្រភពពីចិននៅក្នុងសេចក្តីថ្លែងការណ៍ចែងផ្សាយនៅក្នុងសប្តាហ៍នេះលោកសមមីសម័តដែលជាប្រធានកម្មវិធីប្រតិបត្តិការ Android និង Google Play បានបញ្ជាក់ថាការសម្ដែងចិត្តលុបចោលកម្មវិធី Rimui China App ទាំងពីរក្នុង Google Play Store គឺធ្វើឡើងដោយធានាភាពយុត្តិធម៌ត្រឹមត្រូវនិងបរិយាកាសប្រកបប្រជាគោលបញ្ញាក់ផងដែរថាមុននឹងត្រូវលុបចោលនៅកម្មវិធីរបស់ឥណ្ឌាមួយនេះដែលមានឈ្មោះថា Rimui China App នៅក្នុង App Store របស់ Google បានធ្វើតូការដោនឡូតសរុបរហូតដល់ចំនួន5លានដងហើយតាមរយៈតំណនៃដែលបង្ហាញនៅលើកម្មវិធី App នោះផ្ទាល់តាមចំមដែលធ្វើឲ្យ App របស់ឥណ្ឌាមួយនេះមានភាពល្បីល្បាញខ្លាំងក្នុងប្រទេសរបស់ខ្លួននោះ ក៏ព្រោះតែមរយាពេលចុងក្រោយនេះបញ្ហាជម្លោះព្រំដែនរវាងចិននិងឥណ្ឌានៅតាមបណ្ដាជួរភ្នំហិម៉ាឡៃកាន់តែមានភាពតានតឹងខ្លាំងឡើងហើយក្រុមជាតិនិយមជ្រុលមួយចំនួនបានបំពោះឲ្យមានការប្រឆាំងទៅនឹងការប្រារព្ធរອບផលិតផលទាំងអស់ដែលមានប្រភពដើមពីប្រទេសចិន